ông ឈ្មោះអីដែរពៀនអូមកយុគប្រហែលអីអាយុ5ហ៎អា5អំជុំរះព្រៃអេរះព្រៃរះព្រៃមានថាប់យ៉ាងគឺថ្នាំអឺនិយាយតាមថ្នាំនេះវាខ្សោយខ្សោយទេដើមមិនថានៅត្រៃនៅស្រុកចេះបាទដើមធ្វើអានោះមកព្រៃព្រៃបានខ្លាំងដើមធ្វើយ៉ាងនេះគឺកម្រយកទូអីទេវាកម្រមានធ្វើណាស់ទេព្រោះអរ៉ៃមានអាគូមិញនេះអត្រាលេណាយោមរះព្រៅទៅព្រះពុទ្ធវាអត់មានជាតិជាប់អត់មានជាតិជាប់មរះព្រៅក៏យើងប្រាប់បានច្រើនមុខដែរប៉ិនបើស្លឹកវាបើតាមដល់គេពិសោធន៍ស្លឹកវាលំមោះអីយកមកលៀបមិនថាបាត់ដែរចាំដល់